ឃើញតែកាន់វិយាពីរកំប៉ុងហ្នឹងបងប្អូនច្បាស់ជាឆ្ងល់ហើយមែនអត់និយាយទៅមិនមែនយកវិយានឹងទៅផឹកទេណាបងប្អូនអរគ្នាគឺយើងយកវិយានឹងទៅចំហុយខ្យងបងប្អូនអរគ្នាហើយបើនិយាយវាថានេះកាន់វិយានឹងគឺថាអសបើមកបងប្អូនអើយដោយសារបានកាន់វិយាអញ្ចឹងណាឥឡូវបងចောင်းណៃគាត់ក៏មកចាប់ផ្ដើមមកគ្រឿងហាន់អីបងប្អូនអរគ្នានេះគ្រឿងរបស់យើងមានម្ដេងមានគុលក្រីលក្រូចអញ្ចឹងទៅបងប្អូនអរគ្នាដើម្បីយកទៅចំហុយខ្យងរបស់យើងបើនិយាយវាថាខ្យងចំហុយនឹងវិយានឹងគូចោលឆ្ងាញ់មែនទែនហ្មងបងប្អូនអើយឥឡូវយើងចាប់ផ្ដើមមកចាក់ខ្យងខ្យងនឹងយើងលាងសម្អាតរួចរាល់ហើយបងប្អូនអរគ្នាអញ្ចឹងយើងយកវាមកចាក់ដាក់អាឆ្នាំងចំហុយរបស់យើងមកបងប្អូនអរគ្នាហើយបន្តមកទៀតយើងក៏ធ្វើការដាក់ជាមួយនឹងលក្រូចលក្រីរបស់យើងនឹងបងប្អូនយើងដាក់វាហើយគឺយើងដាក់លើទឹកដែលយើងបាននេះហ្នឹងបងប្អូនអរគ្នាដាក់លើឆ្នាំងហើយយើងចាក់ស្រាវាពីលើមកបងប្អូនអរគ្នានិយាយទៅអត់មានប្រើទឹកទេខ្ញុំបន្ដំបូងខ្ញុំច្រឡំបងប្អូនអរគ្នាយើងប្រើតែវិយាពីរកំប៉ុងហ្នឹងគឺថាបានទេបងប្អូនអរគ្នាលើគឺមកភួចនិយាយពីថាហាក់ល្មានបងប្អូនហើយបានផឹកដឹងជាតិមិនទេនេះលើគឺថាយើងចាក់ដាក់វាមកបងប្អូនអរគ្នាដាក់ទាំងពីរកំប៉ុងហ្នឹងមកបងប្អូនអរគ្នាដាក់ទៅលើខ្យងមកយើងហ្មងបងប្អូនអរគ្នាក៏ប៉ុន្តែខ្យងហ្នឹងគឺថាវាលឿនឆ្អិនទេបងប្អូនតែវារបូតអាសន្ទះវាហ្នឹងហើយគឺវាឆ្អិនទេបងប្អូនអរគ្នាចាឥឡូវយើងដាក់ស្រាដាក់អីរួចហើយគឺយើងចាប់ផ្ដើមយកវាទៅដាក់លើឆ្នាំងបងប្អូនអរគ្នាយើងគ្របទុកវាហប់ទៅបងប្អូនអរគ្នាទុកតែមួយសន្ទុះទៅគឺថាឆ្អិនទេបងប្អូនអរគ្នាអត់មានអីយូរទេចាឥឡូវខ្យងមកយើងគឺឆ្អិនហើយវីដេអូនេះគឺថាថតកាត់កាត់មែនទែនបងប្អូនហើយមិនមែនខ្ញុំអ្នកថតទេគឺសង្សារខ្ញុំគាត់ជាអ្នកថតអញ្ចឹងណាបងប្អូនហើយនេះខ្យងមកយើងឆ្អិនហើយគឺថាឡងហុយហុយទៅនងមែនទែនបងប្អូនអើយចាពេលខ្លះញ៉ាំខ្យងរងថ្ងៃពីដូចទលន់មិនទេបងប្អូនឯសារខ្យងហ្នឹងវាធំធំពេកបងប្អូនអរគ្នាទៅគឺថាធំធំយកតែមែនទែនហ្មងផ្ដើមដួសខ្យងយើងដាក់ចានបងប្អូនអរគ្នានេះនិយាយទៅបើកមកគឺឈ្ងុយយកហ្មងបងប្អូនអរគ្នាឈ្ងុយគល់លក្រីលក្រូចអីហ្នឹងបងប្អូនចាហើយបាននឹងមួយចានបុបតែម្ដងបងប្អូនអរគ្នានេះបើសិនជាម្ហូបក្លែមអីហ្នឹងណាបងប្អូនគឺថាត្រូវបាច់ហ្មងថ្ងៃមុនខ្ញុំធ្វើប្លុកទៅឬខ្យងឬអីអាំងនៅស្ទឹងស្រាប់ស្រាប់បងប្អូនអរគ្នាពេលហូបហ្នឹងគឺថាហូបឆ្អែតខ្លាំងមែនទែនដល់ពេលហូបទៀតគឺមានអារម្មណ៍ទៅទលន់អញ្ចឹងណាបងប្អូនដោយសារតែហូបច្រើនពេកគឺអត់កើតទេបងប្អូនហើយវាឆាប់ទលន់ណាឥឡូវយើងមកហូបមួយទឹកត្រីរបស់យើងទឹកត្រីនេះគឺខ្ញុំអ្នកបុកប៉ុន្តែខ្ញុំអត់បានថតទេបងប្អូនខ្ញុំដាក់បុកទឹកត្រី7ទុំជាមួយនឹងម្ទេសខ្ចី មានមែនទេអត់តែមានពាក់ព័ន្ធអីនៅនេះទេថ្ងៃហូបបានតែខ្ញុំហូបហើយថ្ងៃហូបវាច្រើនច្រើនទៅមានអី មានទេ ស៊ីអីមិនចេញយកមកស៊ីកើតទេ ត្រីហូបមកពីលើដូចគ្នា អឺត្រីមកពីចេញ លោកគ្នានៅtrongវីដេអូនេះខ្ញុំចង់ណែនាំបងប្អូនជាមួយនឹងសម្លេងជំនួយកែសាសម្រាប់សម្លេងជំនួយកែសាវាមានតួនាទីសម្អាតកែលធូលីដីបាក់តេរីដែលនៅមុខយើងបានល្អខ្លាំងមែនទែនសំខាន់គឺថាវាជួយបំបត្តិមុនកប់មុនខ្ទុះមុនធំមុនត្បូកបងប្អូនដែលមានបញ្ហាមុខជាំស្នាមអាចរុយក៏អាចយកសម្លេងឯសានឹងប្រើប្រាស់បានដែរសម្រាប់សម្លេងឯសាគឺថាស្តង់ដារផលិតមកពីប្រទេសជប៉ុនម្ដងបងប្អូនគ្នានិយាយទៅប្រើបានតែប្រុសស្រីក្មេងចាប់ពីអាយុ3ឆ្នាំក៏អាចប្រើបានហើយមិនថាបងប្អូនមានមុនមុខឬក៏មុនខ្នងបងប្អូនយកទៅប្រើគឺជួយបាត់ទាំងអស់មកមុខរបស់គ្នាហើយសម្លេងឯសាគឺថាផ្ទុកទៅដោយទឹក collagen ដែលជួយចិញ្ចឹមស្បែកមុខឲ្យយើងបានល្អខ្លាំងមែនទែនជួយបន្រំបន្រំជំរុញកសិកាចាស់ចាស់និងបណ្ដុះកសិកាថ្មីៗពេលជួយទៅគឺថាធ្វើឲ្យមុខយើងភ្លឺតង់លងហ្មងបងប្អូនអរគ្នាលងតិចហ្មងពេលខ្ញុំជួយទៅហើយខ្ញុំមួយថ្ងៃមួយថ្ងៃគឺខ្ញុំអត់ដែលធានាទេបងប្អូនខ្ញុំក៏ដែលធានាបងប្អូនអរគ្នាមួយថ្ងៃមួយថ្ងៃគឺថាដើរវល់ងាកហ្មងបើនិយាយពីថាមុខវិញគឺសុទ្ធតែដីបងប្អូនអាចមើលបានណាសម្រាប់បងប្អូនចង់ទិញទៅប្រើប្រាស់ឬក៏បងប្អូនចង់យកទៅលក់បន្តបងប្អូនផ្លេចតាក់ទងទៅម្ចាស់ប្រែដែលខ្ញុំមិនសិនឈ្មោះខាងលើនឹងបានណាបងប្អូន។